្រិយមិត្តរទេស្នេហជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លាយៗជុំវិញពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ប្រាំជាមួយនឹងវីដេអូផ្លាយៗមុនដំបូងនេះគឺតកតងទៅនឹងការកកស្ទះចរាចរណ៍របស់ប្រជាជនចិននៅក្នុងថ្ងៃបុណ្យជាតិភាពមមាញឹកនៃការធ្វើដំណើរនៅតាមដងផ្លូវនៅថ្ងៃបុណ្យឈប់សម្រាករបស់ប្រជាជនចិនបានបណ្ដាលឲ្យមានការកកស្ទះចរាចរណ៍ធ្ងន់ធ្ងរនៅតាមផ្លូវទៅកាន់ទីក្រុងដាវឆេងនៅក្នុងនោះវាក៏មានព្រឹត្តិធ្លាក់ផងដែរដែលធ្វើឲ្យអ្នកធ្វើដំណើរមានភាពលំបាកនៅក្នុងការបើកបរប៉ូលីសបានដាក់កម្រិតចំនួនរថយន្តដែលត្រូវបានអនុញ្ញាតឲ្យឆ្លងកាត់នៅក្នុងតំបន់នេះប្រិយមិត្តប្រទេសអ្នកជនជាទីមេត្រីងាកមកចាប់អារម្មណ៍ទស្សនាជាមួយនឹងវីដេអូផ្លាយផ្លាយទី2ជាបន្តគឺតកតងទៅនឹងព្យុះស៊ីក្លូននៅតំបន់មេឌីតេរ៉ាណេកម្រកើតមាននៅទូទាំងប្រទេសក្រិចបង្កឲ្យមានចំនួនទឹកភ្លៀងប្រភេទព្យុះត្រូពិចដ៏កម្រមួយដែលត្រូវបានគេស្គាល់ថាជាប្រភេទព្យុះមេឌីខិនដោយបានចាប់ផ្ដើមកើតឡើងកាលពីពេលថ្មីៗនេះហើយតំបន់ដែលរងផលប៉ះពាល់ភាគច្រើននៅលើកោះអ៊ីវៀនៅភាគខាងកើតនៃដីកូក្រិចនិងភាគខាងត្បូងនៃតំបន់ផេឡូផូនីមានសេចក្តីរាយការណ៍ថាមនុស្ស3នាក់បានបាត់ខ្លួនប្រិយមិត្តទស្សនិកជនជាទីមេត្រីងាកមកចាប់អារម្មណ៍ទស្សនានឹងវីដេអូផ្លាយៗទី3ជាបន្តគឺតកតងទៅនឹងក្មេងស្រីអាយុ8ឆ្នាំម្នាក់បានតតាំងជាមួយចៅប្លន់ដែលបានប្រើប្រាស់កាំភ្លើងភ្ជុំប្លន់ឪពុករបស់ខ្លួនក្មេងស្រីដ៏ក្លាហានអាយុ8ឆ្នាំម្នាក់បានដណ្ដើមកាំភ្លើងពីចៅប្លន់មួយក្រុមដែលពួកគេបានប្រើប្រាស់ដើម្បីប្លន់យកឪពុករបស់នាងនាងបានរងរបួសដូរទៅលើដីហើយអាចរងរបួសនៅត្រង់ច្រមុះក្រុមចៅទាំង4នាក់បានក្លែងខ្លួនធ្វើជាអ្នកលក់ DVD ខណៈដែលមានបរិយ3នាក់បានទៅចិត្តឪពុករបស់នាងមានម្នាក់ទៀតបានលបវាឆ្មក់អ្នកផ្ទះគ្រួសាររបស់នាងកាតាបត្រូវបានទាញយកមកដោយក្មេងស្រីតូចរូបនេះហើយនាងបានចំណាយពេល2យប់សម្រាប់ព្យាបាលនៅឯមន្ទីរពេទ្យក្មេងតូចរូបនេះនិយាយថាខ្ញុំនឹងផ្ដល់មេរៀនឲ្យពួកគេនៅពេលក្រោយ